លោកនាងនឹងប្រិមត្តទស្សនកិច្ចជនជាទីមេត្រីដែលឡែកនៅថ្ងៃនេះតែម្ដងឃើញថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏ថាបានបើកនៅកញ្ចប់សវត្ថិភាពកនៅក្នុងមណ្ឌលខេត្តសៀមរាបគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅព្រឹកថ្ងៃទី30ខែសីហាឆ្នាំ2013នេះបានបើកកញ្ចប់សវត្ថិភាពកចំនួន12ការិយាល័យនៅមណ្ឌលបោះឆ្នោតខេត្តសៀមរាបដើម្បីធ្វើការផ្ទៀងផ្ទាត់សម្លេងឆ្នោតក្នុងទម្រង់11សូន្យ2និង11សូន្
Car bar can chops about the pip car band full lang, notice they car coach or ball. The mean car, chorum, pee, the nang, can apply your buy on cars and come see well, cheat on that cheat. Nang that support the mean young tran, room, tang the nang, mopi, crumb, plexat, homonym. Chinet, chorum, srautil, soup, and kate pong die. Kubajet had a bitch light top tabandang, or about can apass and crew cheat, chunks fire up them lap, hip, nang jet the tour. Chip is safe team toilet the pouch now, no tamandul. That can apass and crew cheat, good time, and procurator new. ក្រុមប្រឹក្សាធម្មនុញ្ញបានបញ្ជាឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបើកញ្ចប់សវត្ថិភាពជាបន្តបន្ទាប់នៅមណ្ឌលខេត្តក្រចេះក្នុងឃុំលាវាជ្រះនៅក្នុងឃុំស្វាយជ្រះចំនួន 13 ការិយាល័យខេត្តបាត់ដំបងចំនួន 8 ការិយាល័យនិងខេត្តសៀមរាបនាព្រឹកថ្ងៃនេះចំនួន របស់ គណៈបក្សសង្គ្រោះជាតិនៅក្នុងការបើកកញ្ចប់សវត្ថិភាពកនៅមណ្ឌលបោះឆ្នោតខេត្តកំពង់ធំ